វិធីសន្តំអនុសម្បជញ្ញៈនឹងការដេកលក់អ្នកត្រូវចំណាយពេលប្រមាណជា8ម៉ោង224ម៉ោងឬក៏1ភាគ3នៃពេលវេលានៅក្នុងជីវិតទៅលើការដេកវាគឺជាច្បាប់ជីវិតដែលពុំមានការពន្យាពេលឬក៏លើកលែងអ្វីទាំងអស់រួមទៅដល់ពិភពលោកសត្វនិងរុក្ខជាតិផងដែរការដេកសម្រាកគឺជាច្បាប់នៃព្រះជាម្ចាស់ដំណោះស្រាយបញ្ហាជាច្រើនរបស់យើងបានទទួលការបង្ហាញផ្លូវគណៈពេលដែលយើងដេកនៅលើគ្រែមនុស្សជាច្រើនគំទ្រទ្រឹស្ដីដែលថាពេលហត់នៅពីថ្ងៃយើងនឹងដេកលក់នៅពេលយប់ដើម្បីសម្រាករាងកាយដោយដំណើរការនៃការជួសជុលរាងកាយប្រព្រឹត្តទៅនៅក្នុងគណៈពេលដែលយើងដេកលក់តែតាមពិតទៅវាគ្មានអ្វីមួយឈប់សម្រាកទេនៅក្នុងគណៈពេលដែលយើងដេកលក់មិនថាជាបេះដូងសួតនិងអវយវៈសំខាន់ផ្នែកដទៃទៀតវាសុទ្ធតែធ្វើការទាំងអស់អ្នកទទួលទានអាហារមុនពេលដែលចូលដេកអាហារក៏នៅតែរំលាយនិងបឺតស្រូបដូចគ្នានឹងស្បែកដែលបញ្ចេញញើសគ្រប់ពេលវេលានិងក្រចកដែលដុះលូតលាស់ជាបន្តបន្ទាប់ម្យ៉ាងទៀតអនុសម្បជញ្ញៈរបស់អ្នកមិនដែលសម្រាកឡើយវាធ្វើការជាប្រចាំដោយគ្រប់គ្រងធម្មពលចាំបាច់នៅក្នុងការទ្រទ្រង់ជីវិតរបស់អ្នកដំណើរការព្យាបាលកាត់ឡើងយ៉ាងឆាប់រហ័សគណៈពេលដែលយើងដេកលក់ព្រោះវាពុំមានការជ្រៀតជ្រែកអំពីសម្បជញ្ញៈគួរឲ្យកត់សម្គាល់ឃើញថាចម្លើយផ្សេងៗវាតែងតែលេចឡើងមកឲ្យអ្នកបានដឹងគណៈពេលដែលអ្នកដេកលក់ចនិចដេកដើម្បីអ្វីលោកបណ្ឌិតចនប៊ីគូឡៅអ្នកស្រាវជ្រាវដល់3តាក់ទងនឹងការដេកបានពិសោធន៍ឲ្យឃើញថាគណៈពេលដែលកំពុងដេកអ្នកបានទទួលកប់ចិត្តដែលបង្ហាញចេញពីបរិវេណសរសៃប្រសាទភ្នែកត្រចៀកច្រមុះនិងក្រពីងដឹងរសជាតិត្រង់អណ្ដាតដែលមានប្រតិកម្មរសជាខ្លាំងគណៈពេលដែលកំពុងដេកក្រៅពីនេះសរសៃប្រសាទក៏រហ័សរហួនដូចគ្នាមានបំណុលលើកឡើងអំពីហេតុផលសំខាន់ដែលយើងដេកលក់ថាជាការបំពាក់បំពន់ទៅលើផ្នែកដ៏ខ្ពង់ខ្ពស់នៃស្មារតីឲ្យរលាយចូលគ្នាជាមួយនឹងធម្មជាតិคล้ายជាផ្នែកមួយនៃភាពឆ្លាតវៃនិងការឆ្វេងយល់ទុកជាមុនរបស់ព្រះជាម្ចាស់បណ្ឌិតចនប៊ីគូឡៅបានបន្ថែមទៀតថាលទ្ធផលដែលបានពីការសិក្សារបស់ខ្ញុំមិនគ្រាន់តែជាការគ្រប់គ្រងទំនុកចិត្តគោលដៅសំខាន់បំផុតបានមកពីការដេកលក់នេះគឺមិនត្រឹមតែឲ្យរួចផុតអំពីការនឿយហត់តែម្យ៉ាងទេតែវាថែមទាំងជាការក្រានរំលឹកជំនឿជឿជាក់របស់ខ្ញុំថាគ្មានកំឡុងពេលណាមួយនៃជីវិតរបស់មនុស្សដែលសមគួរនឹងបានទទួលការវាតម្លៃថាមានតុល្យភាពខាងស្មារតីលើសពីគណៈពេលដែលគេញេចខ្លួនចេញផុតអំពីភពផែនដីដោយការដេកលក់នេះនោះទីការសូត្រអធិដ្ឋានគឺជារូបបែបមួយនៃការដេកលក់សម្បជញ្ញៈរបស់អ្នកជាប់ពាក់ព័ន្ធនឹងរឿងគួរឲ្យរំខានភាពជ្រួលច្របល់នឹងការតស៊ូពេញមួយថ្ងៃវាមានភាពចាំបាច់នៅក្នុងការដកខ្លួនចេញម្ដងម្កាលឲ្យផុតពីអារម្មណ៍ស្មុគស្មាញនិងពិភពសម្ភារៈនិយមទាំងនេះហើយងាកមកភ្ជាប់ទំនាក់ទំនងយ៉ាងស្ងៀមស្ងាត់ជាមួយនឹងបញ្ញាញាណខាងក្នុងអនុសម្បជញ្ញៈដោយការស្នើសុំឲ្យជួយបង្ហាញផ្លូវគំទ្រនោះវានឹងជួយអ្នកឲ្យឈ្នះនៅក្នុងការលំបាកលំបិនគ្រប់ប្រភេទបូករួមទៅការដោះស្រាយបញ្ហាជីវិតប្រចាំថ្ងៃបានយ៉ាងល្អប្រសើរការជម្រះចោលអារម្មណ៍វិញ្ញាណប្រសាទដ៏តានតឹងពីសំឡេងផ្សេងៗរួមទាំងភាពស្មុគស្មាញជាប្រចាំនោះក៏ចាត់ទុកថាជារូបភាពមួយបែបជាការដេកលក់ដូចគ្នាតែវាគឺជាការដេកលក់នៅក្នុងគណៈបេដញ្ញានប្រសាទកំពុងតែធ្វើការមានប្រតិកម្មលឿនរហ័សចំពោះបញ្ញាញាណនិងអំណាចនៃអនុសម្បជញ្ញៈរបស់អ្នកការដេកលក់ដែលចាត់ទុកថ
ថាគឺជាការគ្រប់គ្រាន់ការដេកសម្រាកមិនគ្រប់គ្រាន់ជាមូលហេតុមួយដែលធ្វើឲ្យអ្នកកើតមានអារម្មណ៍នៃការមួម៉ៅមានអារម្មណ៍មិនសូវល្អមិនសូវស្រស់បោះលោកបណ្ឌិត John Stevenson អ្នកសមាគមសុខភាពចិត្តថ្នាក់ជាតិបានលើកឡើងថាខ្ញុំជឿថាដើម្បីរក្សាសុវត្ថិភាពមនុស្សគ្រប់គ្នាត្រូវការដេកយ៉ាងតិចបំផុត6ម៉ោងនៅក្នុងមួយថ្ងៃទើបមានសុខភាពល្អតែក៏មានមនុស្សជាច្រើនដែលត្រូវការដេកយូរជាងនេះដែរអ្នកដែលគិតថាខ្លួនអាចដេកតិចជាងនេះគឺគេកំពុងតែប្រតិបត្តិដំណើរជីវិតបែបល្ងងខ្លៅហើយការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រតាក់ទងនិងដំណើរការដំណេកនិងឧបសគ្គនៃដំណេកបានបង្ហាញឲ្យឃើញថាជួនកាលអាការៈដែលដេកមិនលក់រ៉ាំរ៉ៃអាចជាមូលហេតុសំខាន់នៃជំងឺផ្លូវចិត្តចូរចាំថាអ្នកបង្កើនធម៌ពលឲ្យស្មារតីនៅក្នុងពេលដែលដេកលក់ការដេកឲ្យបានគ្រប់គ្រាន់គឺជាភាពចាំបាច់ដើម្បីពង្រឹងនិងពង្រីកភាពស្របបោះនិងភាពក្លៀវក្លាស្វាហាប់នៅក្នុងជីវិតអ្នកត្រូវការដេកថែមទៀតអត្តបទមានចំណងជើងអ្នកអាចត្រូវការបន្ថែមម៉ោងដេករបស់លោក Robert O'Brien ដែលចេញផ្សាយ No Reader Digest បានរាយការណ៍អំពីបទពិសោធន៍ដែលតាក់ទងនឹងការដេកលក់គួរឲ្យចាប់អារម្មណ៍ដូចនេះថាមានភាពជឿនលឿនយ៉ាងខ្លាំងនៅក្នុងការពិសោធន៍3ឆ្នាំចុងក្រោយនៅស្ថាប័នស្រាវជ្រាវ Yothia Walterit នៅ Washington DC ពលយោធានិងបុរដ្ឋស្ម័គ្រចិត្តជាង100នាក់ត្រូវបានគេកំណត់មិនឲ្យដេកជាប់ចាប់គ្នាដល់ទៅ4ថ្ងៃក្រោមការពិសោធន៍រាប់ប៉ុណ្ដងនោះអ្នកស្រាវជ្រាវចាំសង្កេតមើលផលប៉ះពាល់ដែលមានចំពោះអត្តចរិតនិងបុគ្គលិកលក្ខណៈអ្នកស្ម័គ្រចិត្តទាំងនោះរហូតដល់យប់ជ្រៅរហូតដល់យល់យ៉ាងជ្រាលជ្រៅចំពោះអត្តកម្បាំងនៅពីក្រោយនៃការដេកលក់ពួកយើងឃើញថាខួរក្បាលដែលហត់នឿយទៀមទាការដេកសម្រាកឲ្យបានច្រើនដល់ថ្នាក់ព្រមលះបង់អ្វីគ្រប់យ៉ាងដើម្បីឲ្យតែបានដេកក្រោយពីនោះมันបានដេកពី3ម៉ោងអាការៈងុយងោកឬក៏លង់លក់មួយផាំងឬក៏ micro sleep កើតឡើងនៅក្នុងអត្រា3ទៅ4ដងនៅក្នុង1ម៉ោងការដេកលក់ពិតប្រាកដត្របកភ្នែកនិងបាត់ចិត្តបេះដូងនឹងលោតយឺតៗចំណែកអាការៈលង់លក់មួយផាំងដែលកើតឡើងជារៀងរាល់ចំណាយពេលតែមួយភីនៃវិនាទីប៉ុណ្ណោះដែលអាការៈបែបនេះពេលខ្លះក៏គ្មានអ្វីកើតឡើងពេលខ្លះក៏មានសុបិនខណៈដែលចំនួនម៉ោងនៃការអត់ដេកកើនឡើងកើនឡើងអាការៈលង់លក់មួយផាំងក៏កាន់តែកើតមានចញឹកញាប់ដែលម្ដងម្ដងត្រូវចំណាយពេលយូររហូតដល់2ឬក៏3វិនាទីសូម្បីតែករណីនោះជាកាពីតេនដែលកំពុងតែបើកបរយន្តហោះធ្លាប់ពុះពៀផ្ជុះភ្លៀងក៏មិនអាចប្រឆាំងជាមួយនឹង micro sleep ឬក៏អាការៈលង់លក់មួយផាំងនៅក្នុងកំឡុងពេលដ៏មានតម្លៃនេះបានដែរហើយវាក៏អាចកើតមាននៅលើរូបអ្នកឬក៏អ្នកណាក៏ដោយដូចជាការផ្លឹកមួយផាំងពេលដែលកំពុងតែកាន់ចង្កូតឡានគណៈពេលដែលបើកបរជាដើមចំណែកមូលហេតុនៃការដេកមិនលក់ក៏មកពីសម្រែកនឹងការចងចាំរបស់អ្នកដែលត្រូវបានរំខានមានករណីជាច្រើនកើតឡើងពីការមិនអាចរសារទិន្នន័យឲ្យបានយូរល្មមនិងយកទិន្នន័យនោះទៅបង្កប់បង្កើតរូបរាងភ្ជាប់ទំនាក់ទំនងនិងបំណងប្រាថ្នាបានក្នុងខួរក្បាលរបស់ពួកគេពោពេញទៅដោយរឿងរ៉ាវជាច្រើនដែលត្រូវគិតត្រេះរិះរហូតធ្វើឲ្យកើតមានការភ័យខ្លាចព្រោះបានដូចជារឿងរ៉ាវដែលកើតឡើងនៅលើអ្នកដែលបើកយន្តហោះគណៈពេលដែលគេកំពុងតែប្រាជំនាញដើម្បីបដូរទិសដៅខ្យល់សម្ពាធអាកាសនិងពិនិត្យមើលផ្លូវរត់ដើម្បីចោះចតឲ្យមានសុវត្ថិភាព